មកឆ្វេងមុនស្ដាំមុនក៏បានដែរ ច្រើនហើយយោ ខេដូ អូបងសុំសួរបាទឡងបាទ ខេដៃម្ដងដៃម្ដង ចាំមកកូនគេបាក់គ្រប់មក គ្រប់មកគ្រប់មក ស គ្រប់ កែងដៃ សយករបស់យើងដែលមាននិមិត្តសញ្ញានៅលើទ្រូងខាងឆ្វេងនៃអាវរបស់បងប្អូនទាំងអស់គ្នាហ្នឹងគិតមកដល់ថ្ងៃហ្នឹង47ឆ្នាំ2ខែ1ខែបាទតែពិតកម្មវិធីរបស់យើងគ្រោងនឹងរៀបចំកាលពីអំឡុងខែធ្នូក៏ប៉ុន្តែដោយសារតែមានអឺបញ្ហាតិចតួចយើងក៏បានលើកពេលមកដល់ថ្ងៃនេះ នាយកវឌ្ឍនៈព្រូវរីដែលមានវត្តមាននៅទីនេះជាទីគោរពដ៏ខ្ពង់ខ្ពស់និងសូមគោរពឯកឧត្តមលោកជំទាវជាគណៈអភិបាលអភិបាលរងនៃគណៈអភិបាលខេត្តសមាជិកក្រុមប្រឹក្សាខេត្តនិងលោកលោកស្រីដែលជាអភិបាលនៃគណៈអភិបាលក្រុងស្រុកទាំង7នៃខេត្តកោះកុងដែលមានវត្តមាននៅទីនេះជាទីគោរពដ៏ខ្ពង់ខ្ពស់រួមនឹងបងប្អូនកីឡាករកីឡាការិនីទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីមេត្រី ដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំបាទសូមអនុញ្ញាតចាប់ផ្ដើមនៅកម្មវិធីមុននឹងចាប់ផ្ដើមនៅកម្មវិធីខ្ញុំបាទមានកិត្តិយសដ៏ខ្ពង់ខ្ពស់សូមអនុញ្ញាតគោរពអញ្ជើញគណៈធិបតីបាទសូមអញ្ជើញលោកជំទាវប្រធានបាទអញ្ជើញអឺលោកឆេស៊ីបាទស្វាគមន៍លោកឆេស៊ីបាទឡើងលើវេទិកាបាទបាទបងប្អូនប្រហែលជាស្គាល់ហើយបាទជា idol របស់បងប្អូនហើយនៅពេលដែលរត់ចប់នឹងមានវត្តមានបងប្អូនយើងជា បាទហាអ្នកល្បីល្បីមួយចំនួនទៀតនៅលើវេទិកាបាទអញ្ចឹងសូមក្រុមការងារត្រៀមខ្ញុំបាទសូមអនុញ្ញាតចាប់ផ្ដើមកម្មវិធីជាផ្លូវការកម្ពុជាបាទនិងគោរពវិញ្ញាណក្ខន្ធសូមអញ្ជើញដោះមួកទាំងអស់គ្នាបាទប្រុសព្រាបគោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាគោរព ឡាគឺអាចទៅរៀបចំផ្កានៅនៅកន្លែងផ្ទះខ្មែរហ្មងគូប៉ុងហ្នឹងយកទៅដូរចាដូរបានតែម្ដងហ្នឹងមិនមែនដូរបានរហូតទេណាតែដូរគូប៉ុងហ្នឹងម្ដងហើយចប់ហើយតែដូររហូតហ្នឹងគេមកបើកលុយខ្ញុំរហូតហើយបើកលុយខ្ញុំវិញហើយចា លឺបាត់ហើយនៅសល់ ហើយសូហូវីឡារីសតភេសជ្ជៈចំនួន5កែវនិង S Villa Resort ការស្នាក់នៅមួយយប់ស្មើនឹងមួយបន្ទប់និងភេសជ្ជៈមួយកែភេសជ្ជៈបើកម្លាំងមួយកែច្រឡំមួយកែមួយកែនិងទឹកសុទ្ធចំនួន